អញ្ចឹង slide show មួយនេះអត់ឆ្លាញ់ទេ OK អញ្ចឹងយើងអាច double click លើវាពីរដង OK អញ្ចឹងយើងចូលមកកន្លែងនេះ slide style OK អញ្ចឹងយើងអូសមើល style ទៅខ្ញុំស្រឡាញ់ភាគច្រើនបែប OK បែបនេះ OK មើលទៅស្អាត OK អញ្ចឹងយើង apply style មក OK ចុច OK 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 អញ្ចឹងយើងមើល OK នេះ OK សួស្តីអ្នកគ្នាថ្ងៃនេះមានបងប្រុសម្នាក់គាត់បានផ្ញើរូបភាពតាម Telegram មកឲ្យជួយតទៅនឹងធ្វើ slide show OK កម្មវិធីបែបពុទ្ធសាសនា OK ចឹងកុំឲ្យខាត់ពេលវេលាយូរឥឡូវយើងចូលទៅធ្វើកម្មវិធី slide show ទាំងអស់គ្នានៅក្នុងកម្មវិធី Pro Show OK យើងបើកកម្មវិធី Pro Show មក OK ចាំបន្ទាប់ពីយើងបើកកម្មវិធី Pro Show មកយើងអាចចុចកន្លែង new OK ចុចកន្លែង new ហើយយើងយកទី3នេះណា OK create មក continue OK OK all effect OK បន្ទាប់មកយើងមើលកន្លែង add content នេះ OK add នឹងមកហើយយើងមើលទីតាំងរូបភាពយើងដាក់ទីតាំងណា OK ខ្ញុំចុច OK all មកទាំងអស់ open OK អញ្ចឹងវានឹងអឺធ្វើ slide show យើងអាចចុច continue ទៀតមក OK ចុច continue មក OK អញ្ចឹងយើងមើលនៅ timeline របស់យើងនេះវា load រូបភាពចូល OK អញ្ចឹងវាឲ្យ effect ដាក់ effect ដាក់ transition ឲ្យយើងតែម្ដង OK នេះវា preview យើងមើល OK យើងអាចកែ effect បានតាមក្រោយថែមទៀតហើយយើងក៏អាចកែយើងក៏អាចកែតទៅនឹង transition បានទៀត OK អញ្ចឹងយើង apply ទៅមក OK បន្ទាប់ពីយើង apply មកយើងមើលក្នុង timeline របស់យើងនេះ OK គាត់ចង់ឲ្យដាក់រូបពីព្រះអង្គនៅខាងមុខអញ្ចឹងយើងអាចទាញ select រូបពីរហ្នឹងមកហើយយើងអាចចាប់ទាញមកដាក់ខាងមុខ OK ដាក់ខាងមុខមក OK អញ្ចឹងនៅខាងមុខហើយ OK អានេះបើសិនជាយើងចង់ដូរកន្លែងអញ្ចឹងយើងចាប់ទាញមក OK អញ្ចឹង slide show មួយនេះអត់ឆ្លាញ់ទេ OK អញ្ចឹងយើងអាច double click លើវាពីរដង OK អញ្ចឹងយើងចូលមកកន្លែងនេះ slide style OK អញ្ចឹងយើងអូសមើល style ទៅខ្ញុំស្រឡាញ់ភាគច្រើនបែប OK បែបនេះ OK មើលទៅស្អាត OK អញ្ចឹងយើង apply style មក OK ចុច OK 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 អញ្ចឹងយើងមើល OK នេះ OK ហើយ transition នេះក៏អត់ស្រឡាញ់ដែរយើង double click លើវា OK ខ្ញុំយក OK basic កន្លែងនេះហ្មង OK ចុច apply OK ចេញមើលមកទៀត OK ចឹងនៅកន្លែងនេះក៏ខ្ញុំដូរ style ដែរចូលកន្លែងហ្នឹងមកខ្ញុំយកកន្លែងនេះមិញដូចមិញដែរមក OK ឬក៏យើងយកទី1ក៏បានដែរ OK apply style មក OK ចុច OK OK ចឹងយើងមើល OK យើងមើល OK នេះ OK style OK OK យើងមើល style ទី3 style ទី3អាចយកបាន OK style ទី4ក៏យើងអាចយកបានដែរមើល style ទី5 OK OK style ទី5ប៉ុណ្ណឹងក៏បាន OK អានេះគឺដាក់រូប3បញ្ចូលតែម្ដង OK នេះគឺដាក់រូប3បញ្ចូលខ្ញុំចង់ដូរ style OK ចង់ដូរ style ដាក់ style បែបពុទ្ធសាសនាចឹងយើងដាក់ style កុំលេង style ខាងពេក OK apply OK យើងចាំមើល OK style នេះខ្ញុំដាក់ទី2នេះទៅ OK apply OK តែយើងចាំមើល OK នេះ OK មកចេះមក OK កន្លែងនេះខ្ញុំគិតថាអាចវិលមុខ okay ទាំងដូរ style មក okay ដាក់ style នេះឬក៏ដាក់ style មួយនេះក៏បានដែរ okay add style ហ្នឹងមក okay ឥឡូវយើងមើល okay នេះ okay ចូលមក okay ខ្ញុំគិតថា style នេះក៏ឆ្លាញ់ដែរដូរ style okay យើងដាក់ style okay ខ្ញុំគិតថា style មួយនេះ okay apply okay យើងមើល okay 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 ដូរ okay អត់ឆ្លាញ់ទេអញ្ចឹង style ណាដែលយើងអត់ឆ្លាញ់គឺយើងដូរមក okay យើងអាចដូរបាន style មាន style ច្រើនអ្នកនរនេះ okay ខ្ញុំគិតថា style មួយនេះ okay ចុច okay មក okay នេះក៏អត់អីដែរយើងមើល style okay យើងមើល style សិន okay okay style នេះអាចយកបាន okay នេះក៏អាចយកបានដែរនេះក៏អាចយកបានដែរ okay យកអត់កើតទេ okay មួយនេះគេថាយកអត់កើតទេដោយសារវាញ័រខ្លាំងពេកអញ្ចឹងយើងយកអត់កើតទេយកបែបធម្មតាទៅ okay okay ប៉ុណ្ណេះ okay អញ្ចឹងយើងមើលតទៀត okay អញ្ចឹងយើងអាចកន្លែងណា style ណាដែលយើងអត់ពេញចិត្តយើងដូរចេញមក okay okay ខ្ញុំគិតថាប៉ុណ្ណឹងបាន okay okay នេះយើង preview មើលមក okay យើងអាចអូសមើលក៏បានដែរយើងអូសមើលកន្លែងនេះខ្ញុំគិតថាដូចជាអត់សូវសមទេអញ្ចឹងយើង double click ដូរ style មក okay បែបពុទ្ធសាសនាចេះយើងមិនលេង style អីខ្លាំងទេ okay យើងលេងបែបធម្មតាទេ okay apply okay ឡើងទៀត okay កន្លែងនេះក៏ខ្ញុំគិតថាដូរដែរ okay កន្លែងនេះខ្ញុំយកកន្លែងនេះទៅ okay apply style okay style នេះខ្ញុំស្រឡាញ់ទេ okay យើងដូរ style បែបពុទ្ធសាសនា okay យើងយកមួយនេះដែរទៅ apply style okay ចុច okay មក okay okay នេះ okay យើង preview មកចង់បានប្រសង់ okay បន្ទាប់មកយើងយកនេះដាក់មុខវិញ okay គាត់ចង់បានរូបនេះដាក់មុខចង់ដាក់រូបនេះមកមុខមក okay okay ដាក់ប្រសង់មុខ okay okay ខ្ញុំគិតថាប៉ុណ្ណឹងស្អាតហើយ okay okay ខ្ញុំគិតថាប៉ុណ្ណឹងបានអញ្ចឹងដើម្បីយើង render okay ឥឡូវយើងមើលរបស់យើងមើល okay អញ្ចឹងនៅសល់មួយ okay នៅសល់មួយ delete វាចោលទៅ okay delete ចោលទៅ okay okay អញ្ចឹងដើម្បី render បានយើងចូលមកការនឹងកន្លែង public នេះហើយយើងយកពាក្យថា video okay យើងយកពាក្យ video for web device នេះមក computer អញ្ចឹងយើងយកអា full HD មក okay តមកយើងអាកន្លែងនេះយើងដាក់ high ចឹងមកណា before មក create មកតមកយើងរកទីតាំងយើងដាក់ទីតាំងណាឥឡូវខ្ញុំដាក់ទីតាំងនៅនេះចុះ Buddha អញ្ចឹងខ្ញុំបង្កើត folder មួយខ្ញុំដាក់ថា video done okay click okay okay ចឹងនេះវា render យ៉ាងហ្នឹង okay វាកំពុងតែ render okay ចាំវាបន្តិចទៅ okay បាន 1 200 អញ្ចឹងវាលឿនដែរទេអ្នកនរគ្នាហើយ ចំណាយពេលក្នុងការ design មិនយូរទេដោយសារវាមាន template ឲ្យយើងស្រាប់ស្រាប់ហើយការ render វាអាស្រ័យទៅលើម៉ាស៊ីនកុំព្យូទ័ររបស់យើងបើសិនជាម៉ាស៊ីនរបស់យើងខ្លាំងគឺវា render លឿនហើយ។ OK អញ្ចឹងអ្នកនរគ្នាអាចធ្វើតាមនឹងបាន។ OK អត់ចំណាយពេលយូរទេហើយតើទៅនឹង file ខ្ញុំបានតម្លាក់ក្នុង channel Telegram របស់ខ្ញុំហើយអ្នកនរគ្នាអាចចូលទៅ download បាន។ OK អញ្ចឹងវាដាក់វីដេអូហ្នឹងហើយហើយ complete អី។ OK ចុច OK មក។ OK ឥឡូវយើងទៅមើលវីដេអូរបស់យើង។ OK ចេញនៅកន្លែង folder នេះ។ OK នេះជា result។ OK result មក។ OK អ្នកអាចមើលបាន។ OK អញ្ចឹងគឺចេញមកគឺស្អាតមែនទែន។ OK អញ្ចឹងអ្នកនេះអាចយកទៅធ្វើបាន។